ទស្សនវិជ្ជាជាទីមេត្រីចក្រភពអង់គ្លេសមានផែនការធ្វើវិសោធនកម្មច្បាប់ដើម្បីផ្ដល់អំណាចបន្ថែមទៅដល់មន្ត្រីប៉ូលីសក្នុងការបង្ក្រាបបាតុកម្មនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នាថ្ងៃទី16ខែមករាឆ្នាំ2023រដ្ឋាភិបាលនៃចក្រភពអង់គ្លេសមានផែនការកែសម្រួលច្បាប់ដើម្បីផ្ដល់អំណាចបន្ថែមដល់មន្ត្រីប៉ូលីសក្នុងការបង្ក្រាបតវ៉ាក្រោយពីមានបាតុកម្មបិទផ្លូវឬដើរហែកក្បួនយឺតៗពីក្រុមមនុស្សមួយចំនួននេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី16ខែមករាឆ្នាំ2023វិសោធនកម្មច្បាប់ស្ដីពីសន្តិភាពសាធារណៈដែលនឹងត្រូវដាក់ឲ្យជជែកដេញដោលនៅក្នុងសភានៅថ្ងៃច័ន្ទនិងពង្រីកនិយមន័យផ្លូវច្បាប់នៃការរំខានធ្ងន់ធ្ងរដោយផ្ដល់ឲ្យប៉ូលីសនៅភាពបត់បែននិងភាពជាក់លាក់ប្រសើរជាងមុនកំឡុងពេលពួកគេធ្វើអន្តរាគមន៍សកម្មភាពតវ៉ាណាមួយច្បាប់នេះរួមបញ្ចូលទាំងបទល្មើសប្រមាថថ្មីលើអ្នកដែលព្យាយាមបិទគប់ទីតាំងឬអគារសាធារណៈណាមួយហើយអនុញ្ញាតឲ្យតុលាការរឹតបន្តឹងសេរីភាពរបស់អ្នកតវ៉ាប្រសិនបើពួកគេត្រូវបានរកឃើញថាបង្កឲ្យមានការរំខានយ៉ាងធ្ងន់ធ្ងរនាយករដ្ឋមន្ត្រីអង់គ្លេសលោករីស៊ីសុណាក់បានគូបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះថាសត្វតវ៉ាជាគោលការណ៍គ្រឹះនៃលទ្ធិប្រជាធិបតេយ្យរបស់យើងប៉ុន្តែយើងមិនអាចបណ្តោយឲ្យការតវ៉ាធ្វើឡើងដោយក្រុមមួយចំនួនតូចរំខានដល់ការរស់នៅរបស់ប្រជាជនទូទៅនោះទេវាជារឿងដែលមិនអាចទទួលយកបានយើងនឹងបញ្ចប់វាឲ្យបានជាដាច់ខាតគូបញ្ជាក់ថាចលនាប្រឆាំងនឹងសិទ្ធិក្នុងការតវ៉ានេះបានកើតមានឡើងបន្ទាប់ពីក្រុមសកម្មជនមួយចំនួនបានឆ្លៀតឱកាសប្រើយុទ្ធសាស្ត្របំពេញបន្ថែមទៀតកំឡុងពេលធ្វើបាតកម្មដើម្បីជំរុញរដ្ឋាភិបាលឲ្យដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុដោយការបិទផ្លូវ M25 ជាមហាវិថីដ៏មមាញឹកបំផុតនៅក្នុងក្រុងឡុងរួមទាំងបិទផ្នែកខ្លះនៃរាជធានីមួយនេះនៅក្រោមសេចក្តីព្រាងច្បាប់ខាងលើប៉ូលីសក្នុងចក្រភពអង់គ្លេសនឹងអាចបញ្ឈប់ការតវ៉ាមុនពេលកាត់ឡើងហើយទុកឱកាសឲ្យពួកគេពិចារណាពីផលប៉ះពាល់សរុបនៃការតវ៉ាជាជាងការដោះស្រាយក្រោយមានបញ្ហាកាត់ឡើង